កុងហ្វូ2026ទៅអញ្ចឹងនេះថ្មធំមែនតើរហូតដល់27ម៉ោងកន្លះបងប្អូនសាកមកពេញប្រើមួយថ្ងៃអត់អស់ទេឥឡូវបងប្អូនមកមើលរូបរាងនិង spec ពីកងហ្វូនេះតែម្ដងណាខ្នាតធំសេរីថ្មីមកហើយកងហ្វូមានសេរីចាស់សេរីថ្មីប៉ុន្តែឥឡូវនេះសេរីថ្មីតែម្ដងបងប្អូននេះ2026យើងចេញសម្រាប់ឆ្នាំ2026តែម្ដងអញ្ចឹងអានេះសេរីថ្មីណាកងហ្វូនេះកម្លាំងគេ160វ៉ាត់បងប្អូននិយាយទៅសេរីថ្មីនេះupdate មកច្រើនណាស់សូម្បីតែ Bluetooth ក៏5.3ហើយកាន់តែពិសេសបងប្អូនសាកម្ដងប្រើមួយថ្ងៃអត់អស់ហើយបងប្អូនថ្មរហូតដល់27ម៉ោងកន្លះហើយសម្រាប់ភ្លើងនេះបងប្អូននេះភ្លើង RGB គេមានសងខាងណាបាយព្រួយបារម្ភថាខ្លាចបិទអត់កើតទេចាបិទបានដូរបានបងប្អូនណាយើងដូរតែកលៈនេះអស់មកនេះបងប្អូននេះឃើញទេនេះដូរអស់តង់វាមកបិទហើយបងប្អូននេះបិទបានយើងចុចមួយវិញមកបើកវិញណាអញ្ចឹងហើយនៅតែ function ដដែលមានកន្លែងដូរសំឡេងបានបងប្អូននេះមានដូរបាសដូរអីហើយសម្រាប់ម៉ូតនេះកាន់តែពិសេសបងប្អូនមកគឺមានខ្សែសាកមកស្រាប់អត់ភ័យបារម្ភមកខ្លាចសាក់ថ្មខុសអីឯងបងប្អូននេះស្ទះគេពីក្រោយបិទការពារទឹកបានល្អបងប្អូននេះចង់ដាក់ memory បានហើយ AUX បានហើយសំខាន់គេមកជាមួយនឹងខ្សែសាកគេតែម្ដងអញ្ចឹងបងប្អូនយកទៅប្រើដោយទំនុកចិត្តជាមួយនឹងអីវ៉ាន់សេនបាស X Turbo បងប្អូនធានាមួយឆ្នាំពេញបងណាការពារទឹកស្អាតមិនស្អាតហើយបងប្អូនឃើញខ្ញុំលើករៀងធ្ងន់នេះ5គីឡូជាងបងប្អូនបាសនេះធ្ងន់ណាហើយសម្រាប់ប្រវែងវិញអត់ខ្លីទេគឺ4ទឹកជាងបន្តិចដែរបងប្អូនអញ្ចឹងស្រឡាញ់ពេញចិត្តបានណាបងប្អូនហើយតម្លៃបងប្អូនកាន់តែពិសេសឥឡូវហ្នឹងធំតែ129នេះវ៉ាន់ធានាមួយឆ្នាំហើយបងប្អូនជាវឥឡូវនេះយើងមានកាដូពិសេសពិសេសជូនបងប្អូនណាកំងអាច chat ចូល page មកបងប្អូនណា។